คลิปวันนี้យើងមកមើលថាតើអ្នកមានអ្នកលួចស្រឡាញ់ដែរឬអត់ហើយគេជានរណាដែរធម្មតាស្ការមើលស្លឹកបៀទៅតាមវីដេអូនេះគឺយើងមើលជារួមយើងមើលជាទូទៅអញ្ចឹងមានត្រូវខ្លះមិនត្រូវខ្លះឬក៏អាចត្រូវទាំងអស់ឬក៏អាចមិនត្រូវតែម្ដងអញ្ចឹងសម្រាប់អ្នកដែលគាត់ស្ដាប់ហើយមានអារម្មណ៍ថាត្រូវជាមួយនឹងធម៌ពលរបស់គាត់គាត់អាចស្ដាប់តប៉ុន្តែបើសិនជាគាត់ស្ដាប់ហើយមានអារម្មណ៍ថាតាមតឹងឬក៏វាអត់ត្រូវអញ្ចឹងអ្នកអាចអូសវារំលងបានកុំយកចិត្តទុកដាក់ជាមួយនឹងការអានកាតនឹងเนาะបើសិនជាអានហើយឃើញថាល្អអញ្ចឹងសូមឲ្យទាំងអស់គ្នាស្រូបយកនៅធម៌ពលដែលល្អល្អតែបើសិនជាធម៌ពលណាដែលអ្នកទាំងអស់គ្នាមានអារម្មណ៍ថាអត់ល្អឬក៏វាធ្វើឲ្យអ្នកមានអារម្មណ៍ថាតានតឹងអញ្ចឹងអ្នកកុំផ្ដោតលើវាអីអញ្ចឹងយើងមកមើលពីធម៌ពលរបស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាដូចជាមេក្រុមឬក៏ជាអ្នកគ្រប់គ្រងឬក៏ជាមនុស្សម្នាក់ដែលមានអំណាចនៅក្នុងគ្រួសារឬក៏អំណាចនៅលើខ្លួនឯងបានន័យថាអ្នកទាំងអស់គ្នាគឺជាមនុស្សម្នាក់ដែលកំណត់លើវាសនារបស់ខ្លួនឯងប៉ុន្តែអ្នកទាំងអស់គ្នាហាក់ដូចជាកំពុងតែមានការរងចាំអ្វីមួយឬមួយក៏មានផែនការអីមួយនៅក្នុងចិត្តគិតនៅក្នុងចិត្តអាចទាំងអស់គ្នាកំពុងតែរងចាំគូឬក៏មានអារម្មណ៍ថាឯកោពេលខ្លះហើយពេលខ្លះទៀតក៏ជាមនុស្សដែលមានមនោសញ្ចេតនាជ្រាលជ្រៅដែរជាមនុស្សដែលចូលចិត្តប្រើមនោសញ្ចេតនាច្រើនហើយការពិចារណាគឺច្រើនតែទៅតាមបេះដូងគឺប្រើបេះដូងជាងខួរក្បាលហើយទាំងអស់គ្នារាល់ថ្ងៃក៏មានបន្ទុកដែរអ្នកខ្លះគាត់មានបន្ទុកសាច់ញាតិគ្រួសារដែលគាត់ត្រូវមើលថែម៉ែឪបងប្អូនអីចឹងទៅហើយអ្នកខ្លះទៀតក៏ត្រូវមានការទទួលរ៉ាប់រងមើលថែខ្លួនឯងឬក៏អត់មានណាគេ support ផ្លូវចិត្តអីចឹងណាអញ្ចឹងគាត់ត្រូវទទួលបន្ទុកខ្លួនឯងមែនតើតើអ្នកទាំងអស់គ្នាមិនមែនជាមនុស្សដែលចូលចិត្តនៅម្នាក់ឯងទេអ្នកទាំងអស់គ្នាជាមនុស្សដែលចូលចិត្តចេញក្រៅមានសង្គមមាន party មានការជួបជុំមិត្តភក្តិសាច់ញាតិផ្សេងៗប៉ុន្តែពេលខ្លះអ្នកទាំងអស់គ្នាមានអារម្មណ៍ថាឯកោអ្នកទាំងអស់គ្នាអាចធ្លាប់មានអឺអ្នកខ្លះគាត់អាចមេម៉ាយឬក៏ពោះម៉ាយអ្នកខ្លះគាត់អាចនៅលីវឬក៏អ្នកខ្លះគាត់ធ្លាប់បែកបាក់ស្នេហារួចមកហើយអញ្ចឹងស្នេហាមុនមុនរបស់អ្នកទាំងអស់គ្នាដែលបែកបាក់ហ្នឹងគឺជាកម្មស្នេហ៍កម្មណាគូកម្មអញ្ចឹងដែលបែកហើយគឺឲ្យបែកទៅពីព្រោះអត់សូវល្អទេឥឡូវយើងមកមើលអំពីអឺប្រធានបទរបស់យើងដែលសួរថាតើអ្នកមានអ្នកលួចស្រឡាញ់ដែរអត់ហើយគេជានរណាអ្នកប្រកាសជាមានមនុស្សនៅក្បែរខ្លួនអ្នកហ្នឹងទេដែលលួចស្រឡាញ់អ្នកហ្នឹងមានអ្នកចាប់អារម្មណ៍ចាប់ចិត្តមកលើអ្នកដែលអ្នកអាចសង្កេតបានខ្លះខ្លះព្រោះម្នាក់ហ្នឹងក៏នៅអត់ឆ្ងាយពីអ្នកដែរអ្នកជាមនុស្សម្នាក់ដែលមានមុនស្នេហ៍ដែរហើយមិនត្រឹមតែមានមុនស្នេហ៍អាចដោយសារទាំងអស់គ្នាជាមនុស្សដែលប្រើបេះដូងច្រើនអញ្ចឹងណាអញ្ចឹងឆាប់អាណិតគេឬមួយក៏ពេលខ្លះអ្នកជាមនុស្សដែល happy happy រហូតណាដោយសារមានអារម្មណ៍ល្អជាមនុស្សដែលមានអារម្មណ៍ល្អ happy happy រហូតអញ្ចឹងហើយតាក់ទាញមនុស្សជាច្រើនឲ្យមកនៅក្បែរអ្នកតាក់ទាញមនុស្សជាច្រើនដែលចូលចិត្តនឹងស្រឡាញ់អ្នកព្រោះជាទូទៅគេចូលចិត្តនៅក្បែរមនុស្សដែល happy មនុស្សដែលប្រើទឹកចិត្តប្រើបេះដូងច្រើនជាងហេតុផលហើយនឹងខួរក្បាលអ្នកដែលលួចស្រឡាញ់អ្នកហ្នឹងអ្នកមានអ្នកដែលលួចស្រឡាញ់យ៉ាងពិតប្រាកដប៉ុន្តែអ្នកដែលលួចស្រឡាញ់អ្នកហ្នឹងអាចមានពីរប្រភេទមានល្អនិងមិនល្អអាចជាគូកម្មហើយក៏អាចជាគូគាត់ដែរអញ្ចឹងសូមឲ្យអ្នកទាំងអស់គ្នាប្រយ័ត្នប្រយែងហើយនឹងជ្រើសរើសឲ្យបានល្អគេក៏អត់នៅឆ្ងាយពីអ្នកទាំងអស់គ្នាដែរគេអាចជាមិត្តភ័ក្តិឬក៏ស្គាល់តាមគ្នានៅក្នុងកម្មវិធីជប់លៀងឬក៏កម្មវិធីជួបជុំអីផ្សេងផ្សេងដែលអ្នកធ្លាប់បានទៅហ្នឹងឬក៏អាចជាមិត្តរួមការងារអីចឹងទៅហើយក៏អាចជាសាច់ញាតិរបស់អ្នកទាំងអស់គ្នាដែរអញ្ចឹងអ្នកទាំងអស់គ្នាត្រូវប្រុងប្រយ័ត្នហើយជ្រើសរើសឲ្យបានល្អពីព្រោះមានពីរប្រភេទមានគូស្នេហ៍ដែលជាគូរបស់យើងពិតប្រាកដហើយនឹងមួយទៀតជាគូកម្មអញ្ចឹងអឺត្រូវការឲ្យអ្នកទាំងអស់គ្នាប្រើការអង្កេតឬក៏មើលចិត្តគ្នាឲ្យបានយូរកុំលឿនពេកពីព្រោះអាចនឹងជួបអ្នកដែលមករកប្រយោជន៍ពីយើងណាជួនកាលអ្នកខ្លះគាត់ចូលមកនៅក្បែរយើងក៏ស្រឡាញ់យើងដោយសារតែយើងសប្បាយសប្បាយនៅពេលដែលយើងក្លាយទៅជាគូនឹងគ្នាវាមិនសប្បាយគ្រប់ពេលទេអញ្ចឹងនៅពេលដែលអស់សប្បាយគេនឹងអាចចាក់ចេញពីយើងឬក៏មានការមិនពេញចិត្តធ្វើឲ្យស្នេហារកម្មកោអញ្ចឹងបើសិនជាគូស្នេហ៍ពិតប្រាកដទោះបីសុខក៏ដោយទុក្ខក៏ដោយគេនឹងនៅជាមួយយើងយូរអង្វែងអញ្ចឹងសូមឲ្យអ្នកទាំងអស់គ្នាប្រុងប្រយ័ត្នហើយនឹងជ្រើសរើសឲ្យបានល្អ ចឹងជូនពរឲ្យស្នេហាទាំងអស់គ្នាជោគជ័យជូនពរឲ្យអ្នកជួបតែមនុស្សល្អល្អជាគូប្រេងពិតប្រាកដរបស់អ្នកហើយក៏ជូនពរឲ្យអ្នកទាំងអស់គ្នាសមប្រាថ្នាគ្រប់គ្រប់គ្នា។